សួស្តីអ្នកគ្នាវត្រឡប់ចេញមកត្រើយបាទហើយវីដេអូហ្នឹងគឺយើងមកទស្សនាជាមួយនឹងការបំផ្លាញពេជ្រអីចឹងណាអ្នកគ្នាបាទយើងមកចាប់ Event Hello Kitty បាទគឺខ្ញុំបានមកចូលបញ្ចូលពេជ្រចំនួន1000ជាងណាគ្នាបាទបើគិតទៅប្រហែលជា16ដុល្លារដែរគឺវាថ្លៃដែរអញ្ចឹងណាឥឡូវនីតិបំផ្លាញពេជ្រក៏បានចូលមកដល់ហើយគឺយើងធ្វើការចាប់ហ្មងទៅដោយសារតែនៅសល់តែ7ម៉ោងទៀតទេគឺគេដកចេញបាទហើយ skin ដែលខ្ញុំចង់បានគេគឺ skin Cloud អញ្ចឹងណាអ្នកគ្នាបាទ skin Cloud ហ្នឹងគឺខ្ញុំចង់បានអញ្ចឹងណាឥឡូវយើងមកមើលជាមួយនឹង skin lucky box ទៅអញ្ចឹងណាគ្នាបាទគឺខ្ញុំចង់បានសូមឲ្យវាចូល lucky box មួយមកណាគ្នាអើយត្រល់ទី5ហ្នឹងឥឡូវយើងធ្វើការចាប់10ត្រល់យកហ្មងទៅថាចូល skin នេះខ្លះណាគ្នាចាំទស្សនាអត់មើលទាំងអស់គ្នាបាទ skin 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 ចំសិតតែ skin មានរួចចប់ត្មងមូនទូនតែប៉ុណ្នេះលេងខ្ញុំឯងបាទបាទឥឡូវយើងបានត្រល់ទី9អូណាគ្រាបាទគឺបាន skin Cloud មែនតើណាគ្រាបាទអូវ៉ាវពេលហ្នឹងគឺរំភើបខ្លាំងមែនតើណាគ្រាហើយពេលហ្នឹងគឺខ្ញុំអត់រំពឹងទេថាចូល skin Cloud ខ្ញុំគិតថាចូល skin Angela ឬក៏ឆាំងអើយតាណាគ្រាបាទហើយបើយើងគិតទៅ event នេះគឺថាចាក់កខ្លាំងមែនតើបាទគឺថាទងំបាន skin មួយហ្នឹងហើយណាមួយទៀតគឺខ្ញុំអត់សូវបាន skin ទេណាគ្រាបាទបានតែអាកាតពណ៌ខៀវហ្នឹងអីណាអត់យល់ទេណាគ្នាអើយសិតរបស់អត់ប្រយោជន៍អីចឹងណាបាទឥឡូវយើងបានពីរជាទៀតទៀតយើងធ្វើការចាប់មកត្រល់ចោលអញ្ចឹងណាផ្លឹបតែចយដែរណាគ្នាបាទអូអ emote នេះខ្ញុំអត់ទាន់មានទេក៏ល្អដែរណាគ្នាបាទឥឡូវយើងចាប់ទី2រយទៅផ្លឹបតែចូលស្អីដែរណាគ្នា skin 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 ចប់ Crystal Aurora ដោះកឥឡូវយើងអានេះបាន11ដែរដោយសារយើងចំណាយអញ្ចឹងណាហើយខ្ញុំក៏បានធ្វើការចង់ទិញពណ៌នេះដែរដោយសារតែវាបាន100 point ដែរណាគ្នាបាទគឺខ្ញុំដូរយកអានេះអា Illumination នេះគេនេះណាគ្នាបាទបន្ទាប់មកទៀតគឺខ្ញុំធ្វើការចេញពីកន្លែងហ្នឹងទៅតាអ្នកគ្នាបាទឥឡូវយើងមកគិតលុយថាវាអស់ប្រមាណដែរណាគ្នាបាទហើយយើងសរុបជាមួយនឹង kit ទី2ដង យើងយកចំនួន18500ហ្នឹងខ្ញុំចាប់គេទីម្ដងគឺខ្ញុំចំណាយប៉ុណ្ណឹងអញ្ចឹងណាគ្នាបាទខ្ញុំដាក់ weekly ហើយបន្តមកទៀតគឺយើងគិតប៉ុណ្ណឹងហើយយើងយកទៅចែកជាមួយនឹង4000គិតជាលុយដុល្លារណាគ្នាបាទហើយបន្តមកទៀតគឺខ្ញុំបូកជាមួយនឹងលុយដែលខ្ញុំបានបន្ថែមជាមួយនឹង diamond តិចតួចអញ្ចឹងណាគឺ80.85សេនហ្នឹងណាគ្នាបាទហើយបន្តមកទៀតយើងដាក់ស្មើមកណាគ្នាបាទគឺ10ដុល្លារចុច1សេនណាគ្នាបាទហើយបន្តមកទៀតគឺខ្ញុំបូកជាមួយនឹងលុយដែលខ្ញុំបានបន្ថែម1000 diamond ជាងហ្នឹងណាគ្នាបាទគឺ15ដុល្លារចុច69ណាគ្នាបាទចាំមើលថាស្មើប្រមាណនេះណាគ្នាបាទគឺស្មើចំនួន25.79ណាគ្នាបើយើងគិតទៅគឺវាថ្លៃដែរក្នុងចំនួនមួយហ្នឹងតែធ្វើមិនទេណាគ្នាបាទគឺ skin មួយហ្នឹងគឺខ្ញុំស្រឡាញ់ហើយហើយណាមួយទៀតខ្ញុំអត់ទាន់មាន hero ណាគ្នាបាទឥឡូវខ្ញុំធ្វើការដើររយខ្លាញ់ចំណាយទៅអ្នកគ្នាបាទគឺខ្ញុំលក់ជាមួយនឹងអានេះ skin នេះខ្ញុំមានរួចច្រើនលក់ទៅយើងទទួលបានជាមួយនឹងកាក់7200អញ្ចឹងណាគ្នាបាទហើយឥឡូវគ្រប់លុយហ្មងណាគ្នាបាទឥឡូវយើងធ្វើការទៅទិញជាមួយនឹង hero ណាគ្នាបាទអឺដល់កមាន skin មាន hero ឥឡូវគឺយើងមាន hero ជាមួយនឹង hero Cloud ហើយហើយយើងក៏បានធ្វើការដាក់តាំងជាមួយនឹង skin ដែលយើងមានមកណាគ្នាបាទនិយាយទៅខ្ញុំអត់ចេះលេងទេអ្នកគ្នាតែធ្វើមិនទេទិញចោលទៅធ្វើមិនទេយើងជានេះអញ្ចឹងណាស្រឡាញ់ហើយបាទអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរបើអ្នកគ្នាពេញចិត្តកុំភ្លេច Subscribe ខ្ញុំម្នាក់មួយផងហើយយើងចាំជួបគ្នានៅវីដេអូក្រោយហើយវីដេអូក្រោយចាំជួបខ្ញុំbye bye.